បាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាផ្ទុះការសង្ស័យជាខ្លាំងក្រោយតារាចម្រៀងលូអ៊ីណូមានទំនាក់ទំនងពិសេសជាមួយនឹងស្រីស្អាតម្នាក់នេះប្រិមិត្តជាច្រើនមានការភ័យខ្លាចជាខ្លាំងដោយថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញតារាចម្រៀងនិងជាម្ចាស់ការ៉ាសលក់រថយន្តលូអ៊ីណូមានទំនាក់ទំនងពិសេសជាមួយតារាសម្ដែងរូបស្រស់គឺតេកញ្ញាដែលក្នុងនោះមានអ្នកគាំទ្រខ្លះសង្ស័យថាអ្នកទាំងពីរអាចជាគូស្នេហ៍នឹងគ្នាទៀតផងជាក់ស្ដែងក្រៅពីតារាសម្ដែងថ្មីថ្មីនេះគេសង្កេតឃើញស្រីស្អាតតេកញ្ញាបានចាប់ផ្ដើមអាជីពដំបូងរបស់នាងគឺការលក់សម្លៀកបំពាក់នៅតាមអនឡាញតែអ្វីដែលចាប់អារម្មណ៍នោះគេបានឃើញតារាចម្រៀងអ៊ីណូបានជួយសែចែករំលែកនៅពេលដែលស្រីស្អាតរូបនេះចាប់ផ្ដើមរបរអនឡាញដោយឡែកកន្លងមកគេកម្រឃើញអ៊ីណូសៀចែករំលែកចំពោះមិត្តភ័ក្តិបែបនេះណាស់អាចនិយាយបានថាតេកញ្ញាគឺជាមនុស្សពិសេសហើយនៅក្នុងនោះក៏មានការសង្ស័យថាអ្នកសិល្បៈមួយគូនេះមានទំនាក់ទំនងស៊ីជម្រៅស្របពេលកន្លងមកមានការបង្ហើបថាគូស្នេហ៍របស់តារាចម្រៀងអ៊ីណូគឺជាតារាសម្ដែងដែលមានរូបសម្រស់ស្រស់ស្អាតម្នាក់និងមានឈ្មោះបោះសម្លេងនៅក្នុងសង្គមសិល្បៈយ៉ាងណាមិញមិនទាន់មានការបកស្រាយឬបើកចំហពីទំនាក់ទំនងរវាងអ្នកសិល្បៈមួយគូនេះនៅឡើយទេប៉ុន្តែក្នុងនោះក៏មានការលើកឡើងថាមិនមានអ្វីទាស់ខុសទេប្រសិនបើអ្នកទាំងពីរជាគូស្នេហ៍នឹងគ្នាសំខាន់ពួកគេទាំងពីរសុទ្ធតែនៅលីដូចគ្នាចុងក្រោយនេះអ៊ីណូកាន់តែទទួលជោគជ័យខ្លាំងមិនថានៅក្នុងអាជីពសិល្បៈចម្រៀងនិងជំនួយនោះទេបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទនៅពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា